បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទក្នុងវីដេអូនេះចង់បង្ហាញបងប្អូនទាំងអស់គ្នាពីប្រភេទខ្សែកបាទហ្នឹងហើយខ្សែកនេះជាខ្សែកដែលខ្ញុំរុំវិញដោយខ្លួនឯងបាទជាប្រភេទខ្សែនេះជាប្រភេទខ្សែដែលមានគុណភាពខ្ពស់អត់យឺតមិនអត់យឺតទេខ្សែនេះយើងពាក់ស្រួលបាទយើងពាក់សម្រាប់មកបតោងឲ្យពាក់ជិញក្រៅអាវអីគឺស្អាតមែនតែនហើយសម្រាប់បតោងនេះគឺយើងរ៉ូតបាទគឺយើងរ៉ូតវែងខ្លីបានបាទគឺយើងចង់វែងក៏បានខ្លីក៏បានយើងអាចទាញរ៉ូតវែងខ្លីបានបាទហើយចំនួនគឺមាន1 2 3 3ខ្សែប្រភេទខ្សែនេះជាប្រភេទខ្សែដែលរឹងមាំហើយស្វិតបាទហើយនិយាយទៅវាអត់ជាពាក់អត់យាកតែម្ដងបាទហ្នឹងហើយសម្រាប់នេះមាន3ខ្សែដែលខ្ញុំបានធ្វើបាទអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ចង់បានពាក់ក្នុងតម្លៃមួយដែលសមរម្យបាទហ្នឹងហើយមួយខ្សែក្នុងមួយខ្សែនេះគឺតម្លៃធូរមែនតើដែលខ្ញុំបានអង្គុយបាទវិញចូលមកព្រឹក3ខ្សែហ្នឹងបាទចិត្តមកព្រឹកហ្នឹងហើយបាទហើយសម្រាប់បងបងដែលស្រឡាញ់ប្រភេទខ្សែទុនបាទខ្សែទុនពាក់ទៅទុនស្រួលកស្រួលអីហ្នឹងបាទខ្ញុំណែនាំខ្សែនេះបាទខ្សែនេះក៏ស្វិតដែរមិនងាយដាច់ទេបាទយើងនិយាយថាពាក់បងបងបងពាក់សឹងតែពាក់មួយជីវិតទៅក៏មិនដាច់ដែរខ្សែនេះបាទនឹងឲ្យធំល្អបាទតែគ្រាន់តែខ្សែនេះវាមានលក្ខណៈទន់ខ្សែនេះវាមានលក្ខណៈរឹងបាទអញ្ចឹងយើងពាក់ទៅវាខុសគ្នាដែរណាបាទអញ្ចឹងមាន3ខ្សែដែរហើយខ្សែនេះក៏អាចរ៉ូតវែងខ្លីបានផងដែរបាទរ៉ូតវែងខ្លីបានអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ចង់បានក្នុងតម្លៃមួយសមរម្យហើយយកទៅពាក់ស្អាតជិញក្រៅអាវអញ្ចឹងណាតម្លៃមួយធូរហើយខ្សែមានគុណភាពល្អរឹងមាំខ្ញុំធានាឲ្យណាបាទចាំបងអាចជៀវយកទៅបានបាទខ្សែមួយណាក៏បានដែរខ្សែនេះអានេះរៀងខ្លីបន្តិចបាទនេះរៀងខ្លីបន្តិចណាបាទនេះរៀងខ្លីបន្តិចបាទនេះស្តង់ដាហ្មងបាទពាក់វែងខ្លីបានមកអែមបាទហ្នឹងហើយបាទអញ្ចឹងយើងរូតមកគឺរូតបានត្រឹមហ្នឹងហ្មងរូតបានត្រឹមហ្នឹងណាបាទនេះក៏រូតបានត្រឹមហ្នឹងដែរអញ្ចឹងតម្លៃរៀងខុសគ្នានេះរៀងខ្លីជាងមួយនេះរៀងធូរជាងបាទហ្នឹងហើយប៉ុន្តែគុណភាពខ្សែគឺពាក់ដូចគ្នាបាទគ្រាន់តែមួយនេះខ្សែនេះខ្ញុំយកមករៀងថ្លៃដោយសារខ្សែនេះវាស្អាតខ្សែនេះមុំហើយអត់យឺតបាទខ្សែនេះពាក់យ៉ាងយឺតបន្តិចបាទប៉ុន្តែអត់ជាបញ្ហាទេពាក់បានដូចគ្នាទន់រឹងមាំដូចគ្នាបាទចាំអរគុណច្រើនបងបងបើសិនជាស្រឡាញ់អីអាចសាកសួរតម្លៃបាននិយាយទៅតម្លៃខ្ញុំនឹងដាក់នៅលើនឹងតែម្ដងបងបងឃើញជាវយកទៅណាបាទអរគុណច្រើនបាទ